ก็ตอนนี้ไอ้ตีมาเผยผมมวยกายอุสเพียสนามปีปอนมาเผยโบนเดอร์วิเลนมองผมโบนผมเปิลตียุบมาผมใบมาผมใบเปิลตียุบมองตีกรองมองเรื่องในประเทศกันตาบนจับดาวทั่วการเพียสมทรัพย์จำเรียงบอสกรอมจุนองเชิงท้าสมารถอยู่ชนอยู่ไตขมายแต่มีสมเด็จด้วยต่อตัวนี
ហើយក៏មានគ្រូខ្មោចចូលមួយបានប្រឌិតរឿងថាធ្លាប់ជួបលោកកាលពី22ឆ្នាំមុនដោយសារតែមានការប្រឌិតអាយុនិងប្រវត្តិបោកប្រាស់គេនេះហើយទើបធ្វើឲ្យមានការស្រាវជ្រាវប្រវត្តិរបស់លោកការបង្ហាញប្រវត្តិពិតរបស់លោកធ្វើឲ្យក្រុមបោកប្រាស់ទាំងនេះរងការក្តៅក្រហាយមិនតិចទេមនុស្សភូតក៏ហត់តែងតែក្តៅក្រហាយនឹងការពិតវាជារឿងធម្មតាប៉ុន្តែពួកនេះគេចេះនិយាយបង្វែរស្ថានភាពគេថាបើលោកទើបតែអាយុជាង 20 ឆ្នាំគួរតែសារលោកទៅដែលលោកមានចំណេះដឹងជាច្រើនអាចធ្វើខ្លួនឲ្យល្បីបានល្បីរឿងអីល្បីរឿងតាក្រៃថោងយកជើងលោកដាក់លើក្បាលហើយប្រកាសថាលោកអាយុ 30 ថ្ងៃកំពុះបានថ្ងៃនឹងផ្លែថ្ងៃនឹងទុំថ្ងៃនឹងបេះហូបបានថ្ងៃនឹងហើយក្រអូបឆ្ងាញ់ជាងស្វាយយើងធម្មតាទៅទៀតលោកថាមុនវិជានេះគឺរៀនមកពីទេវតាហើយតាក្រៃថោងជួយបន្តពីក្រោយឆាកថារៀនពីមនុស្សមិនពូកែដូចរៀនពីទេវតាគេពូកែឆ្លើយឆ្លងគ្នាបងប្អូនយាយប៉ិននឹងប៉ិនមែនតាយាយញ៉ាក់ញញក់លុយចូលអាក្រក់មឹកគេនិយាយម៉ាត់ណាក៏រៀនពីទេវតាពួកនេះមនុស្សរមិលគុណគ្រូតាបងប្អូនរៀនពីគ្រូ
clang đôi ta nâng tham mến bẩm mối côn trang ta nở từ riêng bị tê và đa từ ngòm mở từ riêng bị kêu bị sờ lát vậy bởi riêng bị một đôi đôi khi ở bậc đại phong nâng hơi chờ các buôn đam đa sai mà thằng ngay bẹp lại xí ba nâng đam nở nà thứ đam ở cái mưa thì mở buôn ní chưa chân này dây bẩm bùa ở máy chưa từ lừa phim ở chá lên chưa từ lừa hai phò hơi cáp sọc sai rồi bỏ bùa cái kịp sai từ tam bị rồi bị mũi kịp sai từ tam rồi giờ phê khmau đây là một đôi mình ai bằng cái đặt tháo rồi phê khmau ban đo từ rồi buôn ní ha cái vô phê khmau đam bay xếp xuống chìm nước rồi bỏ bị chia bỏ đặt khmai cái vô phê khmau bằng cái bia chỉ cha mà rán đừng bỏ đồ miên khai khai chỉ tràn bởi xin chỉ cái chặt chúng nói ban tha chỉ bỏ đồ miên khai khai cái ở miên nữa từ tổ không thể đại bộ chỉ phê khmau ta nơi bên được cái khơi bị chia bỏ đặt khmai chỉ tràn chưa từ lớp bia chỉ cha mà rán đừng bỏ đồ miên khai khai cái nâng bờ mồ cái này tiếp trong chốt cha bẩn thám bẩn tố bị lơ bị cho cha mà rán nâng bờ đồ biên khai khai từng đục cái biên phê khai ca cái mũi bẩn tố bị cào phê khmau bom ổn biên cam vị thi trầy cái pli mũi cái bờ mồ cái ruột khmau cái này cái yếu tên là gì cam vị thi nâng bom ổn mũi chùm nón cọt sọ lại tăng pi bằng cá bê tơ ca đồng bốn rồi hỗn đọt cái này nữa để cho này gì không cam vị thi nó cứ sốt cái này cái từng ở biên ruột khmau cho mũi cái bờ đất đường thả thọp chụp lốp tăng pi mà phê bẩn pi cho nam bồn hái biên ruột khmau cho mũi tiết cái thác ตอนที่จูบโลกหรือเย็บไปปราบไทยอาดอกบ่มนอรุ่ยดอกตะเคียนสร้างสมมือดลานักน้องการวิธีไตรกับพลีนั่งที่ประกายประเด็นเรื่องบ่มบ่นกีธาโลกมีนยินตบอาดดังแฮกกาจิมบนกรอนแต่ยืนจ้องในเย่ไอ้ก็โลกดังบนได้สตาร์เตอร์วิออจ้าคลังเหม็นเตนมองรุ่ยให้กับจอบกลุ่นโลกเตนังบุบเปรอกไม้ถ้าโลกตัวบ้านจุ่มในวิจิตรปีโดนตาขมายจังให้สำหรับเนี่ยได้จ้องดีตระดังการเป็นตระบานกีเจ้าท่านในโลกกระพงแต่บ่มพลานเกมรดกโดนตาขมายกีทเวดูจีเกนึกจ้องท่าเดือดสาเกมรดกโดนตาตามเป็นตะกีท่าเดือดสาเปิดตัวจระดับบ่ปูเกตีมากระดานี้ลุยโจกรุกจ่อบ่มโอนัยมนุษย์โดยขณีตีเรียนปีคอคอเตอร์โดยขณีบ่มีนยินตึกไอ้ดังแฮกการบุญจังอ่ะทำไมบ้านจีนเนี่ยตัวไฟบงกลมโลกคลาเจ้าลุยลุยคลาเจ้าลุยตุรสัตบ่มีนยินตึกเม้นไม่มันช่วยสำลังโรคเมื่อเช้าอ้อยประชิบรอดขมายพ้องอาการวิธีไตรกับพลีนึงบ่มพ่อบ่มพ่อสอดจูบโลกปรามไทยดอกบ่มน้อยเชียงสามสิบหมื่นดอลลาร์ประชิบรอดขมายได้พิจารณ์จอบบ่มน้อยเกี้ยก็ดื้อก็กระจองลุยบ่มน้อยจังได้ตายเชื่อสบายมันตรำตายมันลุยบ่มน้อยเตะคลาเตอร์เจ้าลุยลุยคลาเตอร์เจ้าลุยตุรสัตมันเนี่ยมันเนี่ยทั่วดำนาเต้ยังเฮาก็ออกเชียงดอกมื้นเต้ยมาเพย์มื้นได้มันเนี่ยมันเนี่ยสอดแต่มีนตุกเรียงคลุนรถตัวปึงบารมัยประอองเอาจุยสังคมท่าหนึ่งบานบารมัยประอองจุยบานแต่มันโดยเฉพาะเนี่ยคลาบัดตึงลุยบัดตึงตุลสับไทม์ดินตรองนั่งให้บานชีประปุษบังเรียนท่าเอาคลุนตีปึงคลุนแต่กรมนี้บังเรียนมันดูไอปึงบารมัยปึงเตวดาวิจิตรลบไปจรวดลุยบอกเกย์บังปอนบับปอนรถตัวปึงบารมัยบารมัยสอดตะเคียนเกย์ให้บะยืนตึ้งเตวดาเกตาตัวทวีจิตเตวดาทีนดอกเปย์บองโอนรถตึ้งโดยยกลุยต่อเกจังผู้บารมีจะเปียตันนี้เทียนได้แต่บองโอนบองโอนรถตึ้งไอจราดเนี่ยได้รุยตันนี้เทียนมุนเกคือผู้บารมีหนึ่งไงจังให้บรรพุนังอัดจุกจิตเตนานายเย่ให้พอลคือสอบเกบ้านอัตริสได้มุ่ยเกท่าก้มหนีเย่ให้พอลไปวิถีขมายใบบะเวียนมันได้นายเย่ให้พอลถวยขมายใบบะเวียนปั้นปลอบจังเกทเฟอร์โดยผู้เกเนี่ยบังรูบังรูมชีด
tay chia sẻ trong nít châu mô bẩm bay bẩm bạc mai vinh tề bông riêng mình nút cầm áo chưa hai phó cầm áo chưa nệ che đắng áo chưa lơ ba rồi mấy áo chưa lơ tê và đá à lớn trao lui tu sạp bạc ba rồi mấy na chui bàn bông nô thì nê kia có miên ba rồi mấy na chui bàn đại bông bồn răng rốt lui song kê đôi cầm lăng như chiêm dương ở miên ba rồi mấy na chui bàn đại bông bồn chưa cắt châu bệt vừa ở miên ba rồi mấy na cọ tập bọc lật chia bông bồn đại khơi dây mũi chia ngư bìa tai nắng à nắng kia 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 điệp trong chút cha bông bồn vì ở miền là na còn tập bọc lập chia thì anh nâng cái sầm đại bao chướng để khác cái xu thả lô bao vô sấy bờ lô gọt cam lối phong hơi cho anh đã spi thong kim bị cào bùn pram nét đau bầm mồ lối spi lần vi clun nữa anh sấy kì lô gọt cam lối tề bàn tay chung vinh clun lô đã spi thong lối lần vi clun lô gọt cam tu sát tề bàn tay chung vinh clun sát tề âm âm ồ để khác cái thả ô lô bậc cái gọt cam tu sát bàn tay đằng cột rừng bậc cái sầm đại mình luôn đi chia mình luôn xong về đây này giống ở bầm bồn bàn tay kề bậc cái sầm đại cái thưa từ đây nâng tôm cha phía sông rồi hai ọt cam tu là sao anh đang cái sầm đại đó bầm bồn kề bậc cái sầm đại bị pro tay tác kề trên nét sầm đại chẳng hai bàn chia mình luôn bãi chữ bị chia chun khmai về đây kề sập phía tới đọc nét sưng từng đọc nét cứ từ bưng bon ba rồi mấy bà ông ao chui đọc bầm nol nâng chui ở chia pi chung ngữ tay chia sầm đại nét để rui bầm nol môn kề cứ trên nét phía thong diêm nọ với nhỉ à lần ní dương môn này dây bị cầm ti pi vinh mà đòn cầm ti pi cứ chỉ cầm nét ca pi chung nữ nâng phò bị giàu cầm ti pi ní mình mới chỉ cầm nét riêng cầm rốn của họ bảo prati khá chỉ nét chưa thả miên ba rồi mấy miền tôi chỉ kề đằng thả lô của họ bàn tay kề nơi để ca pi lốp để xa để lốp sập sai ở vậy để kề cầm bông để chừa khá chỉ kêu mau chốt để từ tu ban phò liếp bị một bộ mùi nừng sóc sóc kề thua tiệp xa ao riêng ấy mình còn tro mùi tiết bộ âm âm ố nừng xa bờ miền sóc sóc miên prati ca tu không ca rục lùi riêng ấy kề mình run thèm bữa nay ở quán bị phò ba bò sừng cung mè sừng khăn ở từ tu ban phò bị giàu nhom này dễ đi mình sầm đại âm âm ô từng ót rứa xa bò đường biên từng ót nhom sầm đại tài khác đại tu chật cầm ti bay cứ chỉ cầm nhẹ chừa cầm ti bay nè phía trán chưa mình nuốt lốt bốt mình nuốt lốt tròn tai còn chưa thành chân mềm còn chưa thành lốt trên nền biên bon biên ba mấy miên là vua đó hốt đó từ rót rồi chân nam chân mềm còn chưa đôi mình biên con là bay trên không càng yêu mình đi tới còn chưa thành chân hay còn phương chân từ cầm ti bay nè tôi chỉ dương mình ai clap đô ca cứ trộm cọt bán phần tai dương ai ca pi cọt bàn ta dương ai ca pi cọt bàn đâu được biết nè ti mũi cứ lia từ đang ca bứt đầm bay cắt bằng thói chùm nứa rồi bọt cọt dần bờ sân chỉ dương mình đang ấy tề từ lên chai chai cọt chê đau từng dương tiền chân chùm hiên tầm bốn to từ tiết xuống xuất đạp bồn miền được cạn miền phần màn thường ngày đi đầu của tây campuchia sốm sơn đạp អង្គបោះឆ្នោតមួយចំនួននៃគណៈបកប្រឆាំងបាត់បង់ឱកាសបោះឆ្នោតអសកលដោយសារតែការធ្វើទុកបុកម្នេញរបស់អាជ្ញាធរបកកណ្ដាលអំណាចលោកហ៊ុនសែនអង្គបោះឆ្នោតមួយចំនួននៃគណៈបកប្រឆាំងបាត់បង់ឱកាសបោះឆ្នោតអសកលដោយសារតែការធ្វើទុកបុកម្នេញរបស់អាជ្ញាធរបកកណ្ដាលអំណាចលោកហ៊ុនសែនបដិសេធថាលោកមិនបានបញ្ជាឲ្យមានការសាងសង់ប្រជិយ្វូណនដីចូលនោះទេបរតនៅតំបន់រុនតាឯខេតសៀមរាបត្អូញត្អែរឿងគ្មានជំរករស់នៅសំរុំមូលហេតុនឹងរោគសញ្ញានៃជំងឺដាច់សរសៃឈាមខួរក្បាលរួមនឹងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទចងច័ន្ទតារាសូមជូនព័ត៌មានទាំងនេះពិសាបលូននាងជាទីមេត្រីក្រុមប្រឹក្សាឃុំរបស់គណៈបកប្រឆាំងមួយចំនួនសោស្ដាយដែលបានចូលរួមការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌនៅថ្ងៃទី26ខែឧសភានេះដោយសារតែអាជ្ញាធរបកកណ្ដាលអំណាចតាមគម្រាមកំហែងនិងធ្វើទុកបុកម្នេញលើពួកគេឥតស្រាកស្រាន
ក្រុមប្រឹក្សាទាំងនោះចាត់ទុកការបោះឆ្នោតនេះថាមិនស្មើភាពគ្នានិងមិនយុត្តិធម៌ឡើយមន្ត្រីសិទ្ធិមនុស្សចង់ឃើញភាគីពាក់ព័ន្ធធានាទៅដល់ការបោះឆ្នោតមួយដែលអាចទទួលស្គាល់ពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់បាទនេះជាសេចក្តីរាយការណ៍ព័ត៌មានរបស់លោកចន្ទដារ៉ូក្រុមប្រឹក្សាគុំរបស់គណៈបកភ្លើងទៀនដែលរងការធ្វើទុកបុកម្នេញប្រកាសមិនទទួលយកលទ្ធផលនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុមប្រឹក្សាក្រុងស្រុកខណ្ឌអាណត្តិទី4នេះទេពីព្រោះអាជ្ញាធរបកកណ្ដាលអំណាចបានប្រើប្រាស់គ្រប់មធ្យោបាយតាមគម្រាមកំហែងដាក់សម្ពាធលើអង្គបោះឆ្នោតមកពីគណៈបកប្រឆាំងដែលជាហេតុធ្វើឲ្យពួកគេខកខានទៅបោះឆ្នោតឬសម្រេចចិត្តនៅថ្ងៃបោះឆ្នោតផ្ទុយពីមនសិការដើមពួកគេចាត់ទុកការបោះឆ្នោតនេះគឺជាការបោះឆ្នោតបង្ក្រប់កិច្ចនិងមិនបម្រើផលប្រយោជន៍ជាតិនិងពលរដ្ឋជាធំឡើយជំទប់ទី2ឃុំថ្នល់ដំបងស្រុកជើងព្រៃខេត្តកំពង់ចាមលោកណេតនៅប្រវត្តិជអាស៊ីស្រីនៅថ្ងៃទី25ខែឧសភាថាលោកកំពុងរត់គេចខ្លួននៅកន្លែងមានសុវត្ថិភាពពីព្រោះប៉ូលីសនៅមូលដ្ឋានជាច្រើនអ្នកបានប៉ុនប៉ងចាប់លោកដល់ផ្ទះកាលពីថ្ងៃទី23ខែឧសភាដោយគ្មានមូលហេតុឡើយលោកចាត់ទុកសកម្មភាពរបស់អាជ្ញាធរបកកណ្ដាលអំណាចគឺជាចេតនាគំរាមកំហែងផ្នែកនយោបាយទប់ស្កាត់មិនឲ្យលោកទៅបោះឆ្នោតនៅថ្ងៃទី26ខែឧសភាលោកទីមទីឲ្យរដ្ឋាភិបាលបើកលំហសិទ្ធិនយោបាយឲ្យមានការប្រកួតប្រជែងដោយស្មើភាពគ្នាតែមានដីកាស្អីឲ្យមកឲ្យបានច្បាស់លាស់អត់ឲ្យគ្នាដឹងខ្លួនមកគាត់ចាប់អញ្ចឹងដូចជាមិនដឹងច្បាប់ទៅលាស់ពីណាមកការបោះឆ្នោតនេះគ្រាន់តែបង្ក្រប់កិច្ចទេបង្ក្រប់កិច្ចបំផន់មតិជាតិអន្តរជាតិទៅប៉ុណ្ណឹងរឿងពិតបើយើងបោះឆ្នោតតាមបែបយុត្តិធម៌ត្រឹមត្រូវសុចរិតតាមគូការអ្វីដែលគូការគោចរបដាក់មកហ្នឹងវាមិនអញ្ចឹងទេស្រដៀងគ្នានេះដែរជំទប់ទី2នៅឃុំផ្ទះកណ្ដាលស្រុកស្រីសិនធើលោកវ៉ាន់ម៉ាចប្រាប់ថាលោកបានរត់ភៀសខ្លួនជាងមួយសប្តាហ៍មកហើយបន្ទាប់ពីតុលាការខេត្តកំពង់ចាមយកសំណុំរឿងជាង4ឆ្នាំមុនមកកាត់ទោសឲ្យជាប់ពន្ធនាគារមួយឆ្នាំ6ខែព្រមទាំងចេញដីកាចាប់លោកនិងសមាជិកក្រុមប្រឹក្សាម្នាក់ទៀតលោកបញ្ជាក់ថាក្រុមប្រឹក្សាឃុំកើតចេញពីសម្លេងរបស់ប្រជាពលរដ្ឋតែដោយសារអ្នកកាន់អំណាចតាមគម្រាមកំហែងជាពិសេសប្រើប្រាស់ប្រព័ន្ធតុលាការមកដាក់សម្ពាធបានរារាំងដល់រូបលោកចេញទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខេត្តនិងស្រុកលោកហៅការបោះឆ្នោតក្នុងបរិយាកាសរដ្ឋបិទសិទ្ធិសេរីភាពគឺជាការប្រកួតប្រជែងដោយគ្មានយុត្តិធម៌និងអនុវត្តផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកការឃើញថាការប្រព្រឹត្តសិទ្ធិសេរីគម្រាមកំហែងអញ្ចឹងអត់មានជាតិវិក្រមប្រសាឃុំដែលជាប់ឆ្នោតគឺអត់មានសិទ្ធិសំដែងមតិអត់មានសិទ្ធិជ្រើសរើសទាំងអស់គឺគេសិទ្ធិរបស់យើងគឺត្រូវការគេបំបត្តិប្រកាសប្រខោមឲ្យចូលទៅខាងគេឲ្យបោះឆ្នោតឲ្យគេបាទដល់អញ្ចឹងវាបាត់បង់មិនដល់ឲ្យការបោះឆ្នោតអញ្ចឹងគឺអត់មានលំហប្រជាធិបតេយ្យសេរីទៅតាមតើទេបាទចំណែកជំទប់ទី2ឃុំសោមស្រុកគិរីវងលោកញ៉សែនប្រវត្តិអសីស្រីថាអញ្ញាធិគណៈបកប្រជាជនកម្ពុជាបានអូសទាញឲ្យលោកចោទចោលជាមួយគណៈបកកណ្ដាលអំណាចច្រើនលើកដោយសន្យាលើកលែងការចោទប្រកាន់ពីតុលាការតែបន្ទាប់ពីលោកបដិសេធមកកាលពីថ្មីថ្មីនេះតុលាការខេត្តតាកែវបានចេញដីកាកោះហៅលោកទៅបំភ្លឺរឿងកាត់ទន្ទ្រានដីព្រៃខុសច្បាប់ខណៈលោកមិនបានប្រព្រឹត្តដោយការចោទប្រកាន់នោះផងលោកញ៉សេនព្រួយបារម្ភអំពីសុវត្ថិភាពជាខ្លាំងបន្ទាប់ពីកងកម្លាំងសមត្ថកិច្ចជាច្រើនអ្នកដាក់ពង្រាយយាមកាមគ្រប់ផ្លូវចេញចូលផ្ទះរបស់លោកនៅថ្ងៃទី25ខែឧសភាហើយប្រសិនបើលោកចេញទៅបោះឆ្នោតអាចប្រឈមនឹងសមត្ថកិច្ចចាប់ខ្លួនបាត់សិទ្ធិប្រជាធិបតេយ្យអញ្ចឹងវាអត់ត្រឹមត្រូវទេប្រទេសកម្ពុជាគឺជាប្រទេសប្រកាន់នៅលទ្ធិប្រជាធិបតេយ្យសេរីពហុបកអញ្ចឹងចង់ឲ្យបើកទូលាយទៅបើអង្គបោះឆ្នោតហ្នឹងគេពេញចិត្តគណៈបក្សណាដែលខ្លួនវាស្រឡាញ់គេបោះឲ្យទៅតែមិនបាច់បង្ខំមិនបាច់គម្រាមកំហែងអញ្ចឹងទេខ្ញុំចង់ឲ្យមានការមួយឲ្យទាំងអង្គការទាំងអស់ដោយទាំងពិភពលោកដោយថាកុំឲ្យមានការជំនឿតាក់សម្ពាធមកលើអង្គបោះឆ្នោតអញ្ចឹងវាប្រក់មើលពេកវត្តជីវអាស៊ីស្រីមិនអាចតាកទៅអ្នកណោមពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុទ្ធីដើម្បីឆ្លើយតបជំវិញរឿងនេះបានទេនៅថ្ងៃទី25ខែឧសភាប៉ុន្តែអ្នកណោមពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានអះអាងថាចំណាត់ការលើក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកភ្លើងទីនកន្លងមកគឺជាការអនុវត្តច្បាប់ដោយមិនប៉ះពាល់ដល់ដំណើរការបោះឆ្នោតនោះទីហើយខ្ញុំមើលទៅសភាពការទៅស្ងប់ស្ងាត់ល្អអត់មានអំពើហិង្សាអត់មានធ្វើបាញ់បោះឬមួយមានបញ្ហាអីកើតឡើងមិនប្រក្រតីនៅក្នុងដំណើរការយុទ្ធនាការឃោសនាបោះឆ្នោតទេអញ្ចឹងខ្ញុំសន្និដ្ឋានថាដំណើរការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលជាពលរដ្ឋជាពិសេសអង្គបោះឆ្នោតជាក្រុមប្រឹក្សាឃុំសង្កាត់ជាង10,000នាក់ហ្នឹងគាត់ទទួលយកបាន
ទោះជាយ៉ាងណាអនុប្រធានផ្នែកសិទ្ធិមនុស្សដីធ្លីនិងធនធានធម្មជាតិនៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកយិនមីងលីមានប្រសាសន៍ថាបរិយាកាសល្អនៅមុនការបោះឆ្នោតមានសារៈសំខាន់សម្រាប់ក្រុមប្រឹក្សាឃុំសង្កាត់ក្នុងការសម្រេចចិត្តនៅថ្ងៃបោះឆ្នោតដោយគ្មានការភ័យខ្លាចនិងរឹងសម្ពាធផ្លូវចិត្តតែលោកក៏សម្គាល់ថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខិតជិតមកដល់នេះអង្គបោះឆ្នោតមកពីគណៈបកប្រឆាំងមួយចំនួនត្រូវបានតឡាការយកសំណុំរឿងចាស់ដើម្បីកោះហៅនិងចាប់ខ្លួនចំណែកអ្នកខ្លះទៀតរត់គេចខ្លួនពីការធ្វើទុកបុកម្នេញជាបន្តបន្ទាប់ដែលធ្វើឲ្យមតិជាតិនិងអន្តរជាតិមើលឃើញថាដំណើរការបោះឆ្នោតនៅថ្ងៃខាងមុខនេះគឺប្រព្រឹត្តទៅក្នុងបរិយាកាសមិនល្អនោះទេដើម្បីឲ្យបរិយាកាសនៃការបោះឆ្នោតនេះវាដំណើរការទៅដែលយើងមើលទៅឃើញថាវាបានវាសេរីវាអាចទទួលយកបានទាំងអស់គ្នាហ្នឹងគាត់បីតែមានបរិយាកាសមួយកុំឲ្យអង្គបោះឆ្នោតហ្នឹងគាត់មានការភ័យព្រួយកុំឲ្យមានការបារម្ភពីបញ្ហាទាំងអស់ហ្នឹងទើបគាត់ធ្វើការប្រើប្រាស់សិទ្ធិរបស់គាត់បានត្រឹមត្រូវហើយគេមើលមកឃើញថាការបោះឆ្នោតនេះវាប្រព្រឹត្តទៅដែលយើងអាចទទួលយកបានទាំងអស់គ្នាគិតមកដល់ពេលនេះសកម្មជនបកប្រឆាំងជាង30នាក់ត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់ក្រោមការដឹកនាំរបស់លោកហ៊ុនម៉ាណែតបន្ទាប់ពីពួកគេមិនព្រមចុះចូលជាមួយគណៈបកប្រជាជនកម្ពុជាក្រៅពីនេះមានសកម្មជនបកប្រឆាំងដែលជាអង្គបោះឆ្នោតមួយចំនួនទៀតកំពុងរត់ភៀសខ្លួនទៅកន្លែងមានសុវត្ថិភាពដើម្បីគេចពីអាជ្ញាធរបកកណ្ដាលអំណាចចាប់ខ្លួនសកម្មជនបកប្រឆាំងនិងអ្នកខ្លំមើលចាត់ទុកការបោះឆ្នោតស្ថិតនៅក្រោមបរិយាកាសរដ្ឋបတ်សិទ្ធិនយោបាយនោះគឺជាការបោះឆ្នោតមិនយុត្តិធម៌មិនបម្រើផលប្រយោជន៍របស់ពលរដ្ឋនៅតាមមូលដ្ឋានពិតប្រាកដនោះទេពួកគេទាមទារឲ្យរដ្ឋាភិបាលស្ដារប្រជាធិបតេយ្យនិងបើកលំហសិទ្ធិសេរីភាពឡើងវិញដោយបញ្ឈប់ការចាប់ខ្លួននិងបំផិតបំភ័យលើបកជំទាស់តទៅទៀតខ្ញុំបាទចន្ទរោវុទ្ធុអាស៊ីសេរីតាមច្បាប់បោះឆ្នោតគឺថាឲ្យប្រជាជនបញ្ចេញមតិរបស់ខ្លួនដោយសេរីអត់មានការបង្ខិតបង្ខំទេបកណាមួយទៅបង្ខិតបង្ខំគេនឹងខុសច្បាប់ហើយហេតុអីបានបកប្រជាជននឹងនៅទៅបង្ខិតបង្ខំគេឲ្យចូលខ្លួនអានឹងខុសច្បាប់ស្អីទៅមតិរបស់ប្រជាពលរដ្ឋទេបោះឲ្យបកណាបោះតាមដោយសេរីអានឹងតាមរបបជាទុបតៃពិតប្រកបនោះហើយដល់យើងជាគម្រាមកំហែងគេមិនតាមខ្លួនចាប់គេហើយយករឿងពន្ធាអតីតកាលលុបអលត់អត់ហើយយកមករឿងគេយេលេះមួយរឿងគេដើម្បីចាប់គេដល់គេបង្ខំគេអត់ចុះចូលព្រោះធ្វើចឹងអត់ត្រូវទេអានឹងខុសច្បាប់តែខុសច្បាប់ព្រោះគេចុះអត់ល្អទេវិជានេះដឹងរឿងហ្នឹងគឺថាយើងគាត់មិនទាន់ការអំណាចអីផងទៅគម្រាមគេខុសច្បាប់ទៅហើយគេអត់ជឿព្រជារិះអត់ជឿទៅបើយើងមានសេរីភាពពិតប្រកបកុំធ្វើបាបគេទៅគេមានភក្តីភាពបោះឲ្យប៉ុន្តែយើងទៅគម្រាមគេអញ្ចឹងខុសច្បាប់អញ្ចឹងព្រជារិះមើលឃើញគេគោះទុកមួយខុសច្បាប់ព្រោះបព្វជិជនទៅឈប់ទៅធ្វើឲ្យល្អទៅរមមហើយ40ឆ្នាំហើយរមមធ្វើឲ្យល្អទៅតាមស្របតាមច្បាប់ទម្លាប់ត្រឹមត្រូវទៅដោយប្រទេសស្នេហាសន្តិភាពពិភពលោកគេធ្វើត្រឹមត្រូវរបស់គេបានគេអត់មានបញ្ហាអីហើយបព្វជិជនឈប់ទៅឈប់ទៅលែងធ្វើអពើអាក្រក់ណាដែលគាត់បង្ខំគេហើយចងគំនុំគេទីបង្ខំគេមិនបានវលេះចាប់គេចងហ្នឹងខុសច្បាប់អត់ទៅធ្វើយ៉ាងតទៀតទេវារមមឈប់ហើយរមមសាងល្អហើយបើឈប់ទៅហើយនៅតែសាអក្រក់បន្តអញ្ចឹងអត់ទេអ្នកចាស់មកដល់អ្នកថ្មីបន្តនៅតែធ្វើអក្រក់អញ្ចឹងទៀតអត់កែខ្លួនសោះនឹងគួរកែខ្លួនទៅឈប់ធ្វើអក្រក់ទៅបាទប្រជាជនកុំបខំគេហើយយើងសាងល្អទៅគេបោះឲ្យតែសាអក្រក់គេទៅគេចូលក៏គេអត់ភាពតាមទៅរបស់គេរបស់ខ្លួននេះនឹងស្នាប់តទៀតលោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់ Virtual Asia Series ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិករដូវវស្សាបានចូលមកដល់
ភ្លៀងធ្លាក់អមដោយផ្គររន្ទះធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនដែលផ្លាស់ទីពីតំបន់រមណីយដ្ឋានអង្គរទៅរស់នៅតំបន់រុនត្អែកនៅក្នុងខេត្តសៀមរាបភ័យខ្លាចគ្រោះធម្មជាតិខ្យល់កន្ត្រាក់បណ្ដាលឲ្យលំនៅឋានរបស់ពួកគាត់គ្មានសុវត្ថិភាពឬដួលរលំខូចខាតជាបន្តបន្ទាប់ជារៀងរាល់ឆ្នាំបញ្ហាប្រឈមទាំងនេះប្រជាពលរដ្ឋអះអាងថាដោយសារអាជ្ញាធរឈូសឆាយបំផ្លាញព្រៃឈើនិងដើមឈើធំធំខ្លាចជាទីវាលធ្វើឲ្យពួកគាត់ជួបគ្រោះធម្មជាតិផ្ទួនផ្ទួនគ្នាបាទលោកអ្នកនាងនៅបានស្ដាប់សេចក្តីរាយការណ៍នេះពឹស្ដានៅពេលបន្តិចទៀតនេះបាទលោកអ្នកនាងជាទីមេត្រីតកតងទៅនឹងរឿងប្រជិះហ្វូណនដេជោអេសវិញមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលអះអាងថាប្រជិះហ្វូណននឹងប្រើប្រាស់ថាវិការដែលបានមកពីវិនិយោគិននិងវិស័យឯកជននៅក្នុងស្រុកយ៉ាងតិច 51% ដោយមិនពឹងផ្អែកទៅលើក្រុមហ៊ុនរបស់ចិនទាំងស្រុងឡើយក៏ប៉ុន្តែអ្នកខ្លំមើលយល់ថាការផ្លាស់ប្ដូរផែនការនេះអាចជាយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលដើម្បីបញ្ជាការរីគុណជំវិញការផ្ដល់សិទ្ធិផ្ដាច់មុខឲ្យចិនសាងសង់ដែលនាំឲ្យមានការសង្ស័យថាជាប្រជិះបំរើឲ្យវិស័យយោធារបស់ចិនបាទសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍នេះពឹស្ដារបស់អ្នកស្រីម៉ៅសុធានីដូចតទៅបន្ទាប់ពីរងការរិគុណនឹងមានភាពចម្រងចម្រាស់លើគម្រោងប្រជិះហ្វុណនថាសាងសង់ដោយក្រុមហ៊ុនចិននិងបម្រើវិស័យយោធាពេលនេះគម្រោងប្រជិះហ្វុណនហាក់មានការប្រែប្រួលក្រោយពីមន្ត្រីរដ្ឋាភិបាលបានពំនាំពាក្យសម្ដីរបស់នាយករដ្ឋមន្ត្រីមកប្រាប់ថាគម្រោងប្រជិះមួយនេះនឹងប្រើប្រាស់លុយរបស់វិស័យឯកជនក្នុងស្រុកលើពីពាក់កណ្ដាលនិងមិនពឹងផ្អែកលើកញ្ចប់ថវិកាបរទេសទាំងស្រុងនោះឡើយប្រធានអ្នកការតការដ្ឋាននៃឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់និងជាអ្នកណែនាំគណៈបកប្រជាជនកម្ពុជាលោកឈឹមផាវរុនថ្លែងប្រាប់អ្នកសារព័ត៌មានក្រោយពីបញ្ចប់កិច្ចប្រជុំជាមួយគណៈបកទាំង29កាលពីថ្ងៃទី24ខែឧសភាថានៅក្នុងកិច្ចប្រជុំលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានលើកឡើងពាក់ព័ន្ធនឹងគម្រោងប្រជាជាតិហ្វូណននេះថានឹងប្រើប្រាស់ទម្រង់ BOT ដោយផ្ដល់សិទ្ធិដល់ម្ចាស់ទុនកាន់កាប់មួយរយៈក្នុងនោះក្រុមហ៊ុនខ្មែរក៏ត្រូវបានលើកដំកើងឲ្យមានការចូលរួមចំនួន 51% ក្នុងទុនសរុបចំនួន 1,700 លានដុល្លារអញ្ចឹងបានន័យថាកញ្ចប់ថវិកាទាំងស្រុងមិនមែនជាកញ្ចប់ថវិការបស់រដ្ឋទេប៉ុន្តែជាកញ្ចប់ថវិកានៃការរួមចំណែករបស់ភាគីខ្មែរដែលយើងហៅថាក្រុមហ៊ុនឯកជនយ៉ាងតិចគឺ 51% ហើយកញ្ចប់ថវិកាដែលជាការរួមចំណែករបស់ទុនបរទេសគឺក្រោម 51%ក្នុងចំនួន 51% នៃទុនសរុបចំនួន 1,700 លានដុល្លារក្នុងគម្រោងប្រជិះហ្វុណនដែលលោកហ៊ុនម៉ាណែតបានលើកឡើងក្នុងកិច្ចប្រជុំនេះគឺស្មើនឹង867លានដុល្លារបច្ចុប្បន្នស្រីមិនអាចតតងแนะនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកឈឹមផាវរុនដើម្បីសុំការបកស្រាយជុំវិញរឿងនេះបានទេនៅថ្ងៃទី25ខែឧសភាទោះយ៉ាងណាប្រធានប្រតិភិលោកហ៊ុនសែនកាលពីថ្ងៃទី26ខែមេសាបានប្រកាសដោយសុតិធនិយមថាកម្ពុជាត្រូវតែសាងសង់ប្រជិះហ្វុណនឲ្យបានទោះបីជាកម្ពុជាមិនអាចរកទុនពីបរទេសមកវិនិយោគក្តីក៏កម្ពុជាត្រូវរកទុនក្នុងស្រុកតាមរយៈក្រុមអង្គការនិងអ្នកមានធនធានឲ្យមកចូលរួមជែកប្រែកមួយនេះអ្នកតាមដានភូមិសាស្ត្រនយោបាយតំបន់អាស៊ីអាគ្នេយ៍និងប៉ាស៊ីហ្វិកលោកសេងវ៉ាន់លីយល់ឃើញថាការសាងសង់ប្រជិះហ្វុណនដោយប្រើប្រាស់លុយរបស់អ្នកវិនិយោគក្នុងស្រុកលើពី 51% នេះអាចជាយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលដើម្បីបញ្ជៀសការរិះគន់ពីបណ្ដាប្រទេសមួយចំនួនជុំវិញការប្រកួតសិតឲ្យក្រុមហ៊ុនចិនសាងសង់ផ្ដាច់មុខដោយគេរំពឹងថាប្រជិះនេះអាចនឹងបំរើឲ្យវិស័យយោធាចិនទន្ទឹមគ្នានេះលោកក៏បានលើកឡើងថាការផ្លាស់ប្ដូរឲ្យក្រុមហ៊ុនវិនិយោគក្នុងស្រុកចូលរួមដាក់ទុនជីកប្រែកមួយនេះហាក់មានភាពច្របូកច្របល់និងអាចធ្វើឲ្យក្រុមហ៊ុនរបស់បរទេសឆ្លៀតឱកាសកេងចំណេញតាមរយៈការបង្កើតក្រុមហ៊ុនក្នុងស្រុកដើម្បីបានសិទ្ធិបដាក់ទុន
យើងគួរតែសិក្សាដែរដោយសារតែវាអាចមានចរន្តប្រព័ន្ធនៃការលាងលុយនឹងកើតឡើងខ្ញុំគិតថារដ្ឋាភិបាលគួរតែមានភាពប្រុងប្រយ័ត្នគឺត្រូវតែត្រួតពិនិត្យទៅលើប្រភពលុយរបស់ក្រុមហ៊ុនក្នុងស្រុកដែរថាពិតជាក្រុមហ៊ុនដែលវិនិយោគដោយអ្នកវិនិយោគិនផ្នែកពិតប្រាកដឬក៏គាត់ក្រុមហ៊ុនបង្កើតឡើងគាត់ទៅជាក្រុមហ៊ុន proxy របស់ក្រុមហ៊ុនបរទេសហើយយកប្រជាជនកម្ពុជាឈោះឈ្មោះតែប៉ុណ្ណោះទេអញ្ចឹងរដ្ឋគួរតែបើកការដេញថ្លៃឬក៏ដេញគម្រោងនោះមានដំណោះស្រាយកន្លងមករដ្ឋាភិបាលកម្ពុជាធ្លាប់លើកឡើងថានឹងអនុញ្ញាតឲ្យក្រុមហ៊ុនគ្រប់គ្រងដែលរដ្ឋអំណាចចិនឈ្មោះ China Road and Bridge Corporation សាងសង់គម្រោងប្រជាជាតិនេះក្រោមកិច្ចព្រមព្រៀងសាងសង់ប្រតិបត្តិនឹងផ្ទេរឬ BOT ដែលមានរយៈពេល50ឆ្នាំគម្រោងដែលមានតម្លៃ1700លានដុល្លារអាមេរិកនេះគ្រោងនឹងបើកការដ្ឋានសាងសង់នៅចុងឆ្នាំ2024ហើយនឹងបញ្ចប់ត្រឹមឆ្នាំ2028ដោយតភ្ជាប់ផ្លូវទឹករវាងទន្លេទៅកាន់សមុទ្ររបស់កម្ពុជានិងឆ្លងកាត់ខេត្តកណ្ដាលតាកែវកំពតនិងកែបដែលមានប្រវែងប្រមាណ180គីឡូម៉ែត្រចាននាងខ្ញុំមកសុធានីវិទ្យុអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីតកតងទៅនឹងរឿងប្រជិះហ្វូណននេះដែរប្រធានប្រសិទ្ធិកម្ពុជាលោកហ៊ុនសែនបានបង្ហោះសារនៅលើគណនី Facebook របស់លោកកាលពីថ្ងៃទី25ឧសភាដោយបដិសេធថាលោកមិនបានបញ្ជាឲ្យមានការបើកការដ្ឋានសាងសង់ប្រជិះហ្វូណននេះចូលឡើយដោយលោកអះអាងថាការបើកឲ្យដំណើរការការដ្ឋានសាងសង់ប្រជិះមួយនេះគឺជាសិទ្ធិផ្ដាច់មុខរបស់នាយករដ្ឋមន្ត្រីគឺលោកហ៊ុនម៉ាណែតដែលជាកូនប្រុសរបស់លោកការបង្ហោះសារបដិសេធរបស់លោកហ៊ុនសែននេះគឺក្រោយពីមានមតិរិះគន់ថាលោកបានចេញមុខបដិញ្ញាចិត្តសាងសង់ប្រជិះហ្វូណននេះបើទោះបីជាគម្រោងនេះត្រូវបានភាគីវៀតណាមបង្ហាញការមិនពេញចិត្តនិងលើកឡើងពីបញ្ហាផលប៉ះពាល់បរិស្ថាននិងបំរើឲ្យវិស័យយោធារបស់ចិនក្តីលោកហ៊ុនសែនបញ្ជាក់នៅលើគណនី Facebook ថាការបង្ហោះសាររបស់លោកនេះគឺជាការបកស្រាយបំភ្លឺដើម្បីកុំឲ្យមានការភ័ន្តច្រឡំពោលគឺមិនព្រួយអង្គុយបកផ្សែងបើទោះបីជាលោកហ៊ុនសែនបង្ហោះសារលៀងខ្លួនបែបនេះក្តីក៏កាលពីថ្ងៃទី16ឧសភាលោកបានចេញមុខពន្យល់ជាថ្មីពាក់ព័ន្ធទៅនឹងគម្រោងប្រជិះហ្វូណនដោយសារលោកមើលឃើញថានៅតែមានការអត្ថាធិប្បាយបែបអវិជ្ជមានអំពីគម្រោងប្រជិះមួយនេះជាពិសេសនោះគឺការបន្តអត្ថាធិប្បាយអំពីការប្រើប្រាស់ប្រជិះមួយនេះសម្រាប់បម្រើផលប្រយោជន៍យោធារបស់ចិនជាងនេះទៅទៀតលោកហ៊ុនសែនបានដុតបញ្ឆេះរឿងនេះឲ្យខ្លាំងទៅជាចលនាជាតិនិយមប្រឆាំងទៅនឹងការជំទាស់របស់វៀតណាមថែមទៀតផងនៅក្នុងការសាងសង់ប្រជិះមួយនេះកន្លងទៅក្រុមអ្នកវិភាគមួយចំនួនលើកឡើងថាការបំផុសគំនិតជាតិនិយមនេះគឺជានយោបាយប្រជាពិធរបស់ក្រុមគ្រួសារត្រកូលហ៊ុននិងគណៈបកប្រជាជនកម្ពុជាដើម្បីកេងចំណេញនយោបាយប៉ុណ្ណោះលោកនៃនាងជាទីមេត្រីក្រៅពីការតាមដានកម្មវិធីផ្សាយរបស់ Vuthu Azizi Siri នៅតាមបណ្ដាញសង្គម Facebook YouTube និង Telegram លោកនៃនាងក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងនៅតាមរយៈបណ្ដាញ Instagram បានដែរតាមរយៈតំណ link ដែលមានអាស័យដ្ឋាន www.instagram.com/rfa ខ្មែរអាស៊ីសេរីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានកម្មវិធីផ្សាយរបស់អាស៊ីសេរីគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទរបស់លោកអ្នកនាងបាទសូមអរគុណបលូននាងជាទីមេត្រីយងងាកមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងអ្នកជាប់ឃុំដែលជាអ្នកទោសមនសិការឯនេះវិញប្រពន្ធរបស់លោកនីណាសោកស្ដាយដែលមន្ត្រីអគ្គនាយកដ្ឋានពន្ធនាគារមិនព្រមផ្ទេរប្តីរបស់លោកស្រីពីពន្ធនាគារត្រពាំង plong ខេត្តត្បូងឃ្មុំមកកាន់ពន្ធនាគារនៅរាជធានីភ្នំពេញវិញនោះការលើកឡើងបែបនេះគឺក្រោយពីលោកស្រីទើបតែទទួលបានលិខិតបញ្ជាក់ពីអគ្គនាយកដ្ឋានពន្ធនាគារថាគេនឹងមិនផ្ទេរប្តីរបស់លោកស្រីមកឃុំខ្លួននៅព្រៃសរនោះទេក្រោមហេតុផលថាលោកនីណាមិនគោរពតាមបទបញ្ជាផ្ទៃក្នុងរបស់ពន្ធនាគារស្របពេលដែលអ្នកជំនាញកសិកម្មលោកនីណានឹងឡើងសវនាការនៅថ្ងៃទី27ឧសភាទៅតាមការកោះហៅរបស់តុលាការកំពូលនោះអគ្គនាយកដ្ឋានពន្ធនាគារក៏បានចេញលិខិតបដិសេធសំណើសុំផ្ទៃកន្លែងឃុំខ្លួនលោកពីពន្ធនាគារត្រពាំង plong មកឃុំខ្លួននៅពន្ធនាគារព្រៃសររាជធានីភ្នំពេញវិញដែរកាលពីថ្ងៃទី20ឧសភាអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃបានចេញលិខិតបដិសេធសំណើរបស់មេធាវីលោកនីណាដែលស្នើសុំបដូកន្លែងឃុំខ្លួនលោកពីមណ្ឌលអប់រំកែប្រែទី3ទៅឃុំខ្លួននៅមណ្ឌលអប់រំកែប្រែទី1
អគ្គនាយកដ្ឋានពន្ធនាគារបញ្ជាក់ថាការបដិសេធនេះគឺដោយសារតែអំឡុងពេលជាប់ឃុំនៅមណ្ឌលអប់រំកែប្រែទី1លោកនីណាមិនបានគោរពទៅតាមបទបញ្ជាផ្ទៃក្នុងរបស់ពន្ធនាគារហើយអគ្គនាយកដ្ឋានពន្ធនាគារបានចោទប្រកាន់លោកនីណាថាបានញុះញង់ជនជាប់ឃុំដទៃទៀតបង្កជាបាក់ពួកធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់ក្នុងពន្ធនាគារប្រពន្ធរបស់លោកនីណាលោកស្រីសុកស៊ីណែតប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី25ឧសភាថាការបន្តគុំខ្លួនប្តីរបស់លោកស្រីនៅពន្ធនាគារត្រពាំងប្លង់នៅខេត្តត្បូងឃ្មុំនេះគឺជាការធ្វើទុកបុកម្នេញនិងជាការដាក់សម្ពាធទៅលើអ្នកជាប់ឃុំមនសិការលោកស្រីទទូចឲ្យមន្ត្រីអគ្គនាយកដ្ឋានពន្ធនាគារយកប្តីរបស់លោកស្រីមកឃុំខ្លួននៅពន្ធនាគារភ្នំពេញវិញដើម្បីសម្រួលទៅដល់ការឡើងសវនកម្មនិងងាយស្រួលសម្រាប់ក្រុមគ្រួសារទៅសួរសុខទុក្ខពិតជាទទួលយកបានវាអយុត្តិធម៌សម្រាប់គាត់ហើយនឹងក្រុមគ្រួសារដូចជាបងជាប្រពន្ធអញ្ចឹងណាគឺថាយើងរស់នៅក្នុងពិធដំបូលនៅក្នុងសម្បូរសន្តិភាពប៉ុន្តែពេលមានរឿងយើងរោអ្នកជនបង្កមិនឃើញហើយទោះជនបង្កមិនឃើញហើយគាត់ថាគាត់បញ្ចេញទស្សនៈផ្ទាល់ខ្លួនលើបណ្ដាញសង្គមគាត់ត្រូវបានចោទប្រកាន់ថាគាត់ត្រមអត់យល់ញោមបរិការគេអីអញ្ចឹងហ្នឹងគឺបងយល់ថាវាអយុត្តិធម៌កាលពីថ្ងៃទី5មករាជាក្រុមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកញឹមពិសាលបានសម្រេចឃុំខ្លួនអ្នកជំនាញកសិកម្មនិងជាអ្នករិះគន់ភាពអសកម្មរបស់មន្ត្រីរដ្ឋាភិបាលគឺលោកនីណានៅពន្ធនាគារព្រៃសរឬមណ្ឌលអប់រំកែប្រែទី1ពីបទមិនរៀងចាលនៅក្នុងបទមជ្ឈំបន្ទាប់ពីការបដន្តទោសបទមជ្ឈំបរិហាកេរជាសាធារណៈនិងញុះញង់ឲ្យមានការរើសអើងក្រុមមិនដឹងរបស់លោកហេងសួរដែលជារដ្ឋមន្ត្រីក្រសួងកាងារពាក់ព័ន្ធទៅនឹងការបញ្ចេញមតិរឿងរដ្ឋាភិបាលកាត់ដីចំនួន91ហិកតានៅខេត្តកំពតឲ្យទៅបុគ្គលឈ្មោះហេងសួរឆ្លើយតបទៅនឹងរឿងនេះអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកនុតសវណ្ណាថ្លែងថាការបដិសេធមិនបញ្ជូនលោកនីណាក់មកឃុំខ្លួននៅពន្ធនាគារព្រៃសរនៅរាជធានីភ្នំពេញនេះគឺដោយសារតែលោកនីណាក់ប្រាពាក្យសម្ដីមិនសមរម្យពីសំដីគាត់អីខ្លះហ្នឹងវាធ្វើឲ្យមានបញ្ហាដែរការនិយាយសៀតសងអីចឹងហ្នឹងទៅយើងក៏គិតថាវាអាចបង្កឲ្យមានបញ្ហាដែរនៅពេលដែលគាត់ប្រើវោហារស័ព្ទមួយចំនួនដែលវាមានចេតនាឬក៏បង្កប់អត្ថន័យធ្វើឲ្យមានបញ្ហានៅក្នុងពន្ធនាគារតាក់ទងទៅនឹងរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាតហុកលោកនីសុខាយល់ថាការបន្តគុំខ្លួនលោកនីណាក់នៅពន្ធនាគារនៅខេត្តត្បូងឃ្មុំនេះគឺជាការបង្កផលលំបាកដល់ដំណើរការកាត់ក្តីពីព្រោះសំណុំរឿងរបស់លោកនីណាក់ត្រូវបន្តនីតិវិធីនៅតុលាការភ្នំពេញលោកស្នើឲ្យតុលាការដោះលែងលោកនីណាក់ឲ្យមានសេរីភាពឡើងវិញដើម្បីបញ្ជាការរិះគន់ពីសហគមន៍អន្តរជាតិខ្ញុំគិតថារឿងដែលលើកឡើងនេះហាក់បីដូចជាវាមិនមានលក្ខណៈសមហេតុផលទេយើងមើលឃើញអំពីការដែលធ្វើទុកបុកម្នេញទៅលើគាត់ហ្នឹងវាមើលទៅវាមានរូបភាពច្រើនជាងណាការដែលបង្ការការដែលការពារពីគាត់ថានៅក្នុងពន្ធនាគារគឺមានមន្ត្រីពន្ធនាគារយាមកាមដិតដល់មិនអាចទៅធ្វើបានទេតុលាការកំពូលនិងបាក់សវនាការក្នុងសំណុំរឿងស្នើសុំនៅក្រៅឃុំរបស់លោកនីណាក់ពាក់ព័ន្ធទៅនឹងបទចោទប្រកាន់ការមិនរៀងចាលក្នុងបទមជ្ឈិមបន្ទាប់ពីការផ្ដន់ទទួលបទមជ្ឈិមបរិហាកេជាសាធារណៈនិងញុះញង់ឲ្យមានការរើសអើងនៅថ្ងៃទី27ឧសភាខាងមុខប្រពន្ធរបស់លោកនីណាក់លោកស្រីសុកស៊ីណែតយល់ឃើញថានេះគឺជារឿងអយុត្តិធម៌និងមិនអាចទទួលយកបាននោះឡើយដែលតុលាការមិនបានចាប់ជនបង្កដែលវាយប្តីរបស់លោកស្រីបៃក្បាលបែរជាចាប់ប្តីរបស់លោកស្រីដាក់ពន្ធនាគារថែមទៅទៀតកន្លងទៅសហគមន៍ជាតិនិងអន្តរជាតិរិះគន់ថាការឃុំខ្លួនលោកនីណាក់គឺជាការធ្វើទុកបុកម្នេញជាប្រព័ន្ធទៅលើអ្នកដែលហ៊ានបញ្ចេញមតិរិះគន់រដ្ឋាភិបាលដែលទង្វើនេះឆ្លុះបញ្ចាំងថារដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតកំពុងដើរតាមគន្លងដឹកនាំតាមបែបផ្ដាច់ការដោយឪពុករបស់លោកគឺលោកហ៊ុនសែនតាមរយៈការរដ្ឋបិទទៅលើសិទ្ធិសេរីភាពបញ្ចេញមតិចូលនឹងដោយប្រើកំហឹងប្រើទោសៈមានការប្តីទៅឲ្យប្រឌិតរឿងព្រោះប្រឌិតរឿងចោតហើយគួរទៅដោះលែងទៅលោកនីណាក់ទៅឯនឹងហើយអ្នកទៅវិញ្ចេញយោបល់តាមបណ្ដាញសង្គមផ្សេងផ្សេងអត់មានកំហុសធំដុំទេគ្រាន់តែការបញ្ចេញមតិយោបល់អញ្ចឹងគួរឲ្យអាជ្ញាធរខ្មែរដោះលែងជនទាំងអស់ដែលខ្លួនចាប់តែប្រមាណអ្នកនឹងឲ្យដោះលែងព្រោះកុំឲ្យការគៀបសង្កត់វាអន្តរជាតិកាន់តែខ្លាំងឡើងព្រោះឲ្យដល់ចឹងទៅ
គេថាអញ្ញាធម៌ខ្មែរនេះអត់គោរពច្បាប់ទម្លាប់ទេហើយដល់គេអត់ហ៊ានអមោស៊ីនសុខខ្មែរតទៀតបងគេដល់ចឹងឃើញផលវិបាកដល់ទេសចរទៀតប្រទេសអត់មានច្បាប់ទម្លាប់ត្រឹមត្រូវគេព្រួយបារម្ភពិបាករមូលមកលេងសុខខ្មែរទៀតណាបងដូច្នេះអញ្ញាធម៌គួរតែមានមេត្តាធម៌ថាកុំកន្លែងណាមួយដែលប៉ះពាល់ដល់សិទ្ធិពលរដ្ឋកុំប្រព្រឹត្តតទៅទៀតសូមឲ្យដោះលែងទាំងអស់ទៅក៏អត់ព្រោះឲ្យតឡាការហ្នឹងក៏ឈប់កាត់ទោសឬអត់មានទោសឲ្យជាតែចោតប្រកាន់នេះតទៀតទៅល្មមធ្វើល្អឲ្យប្រជាជនល្មមសាងល្អឲ្យព្រោះខ្មែរក៏ហមនេះទីសាអក្រក់អក្រក់អក្រក់ក៏ទីផុតទៅវិនាសខ្លួនឯងព្រោះឲ្យប្រជាជនគូសាងល្អតទៅទៀតទៅគុំសាអក្រក់អក្រក់នឹងអត់បានប្រយោជន៍ឯក្រៅពីខូចកិត្តិយសរបស់ខ្លួនទេបងលោកមួយតទៅទៀតបាទលោកអ្នកនាងជាទីមេត្រីតកតងទៅនឹងរឿងបញ្ហាបរិយាពិភពថ្មីឯនេះវិញអតិថិជនមួយចំនួនរបស់បរិយាពិភពថ្មីបង្ខំចិត្តទទួលប្រាក់ដើមដែលក្រសួងរៀបចំដែនដីនិងក្រុមហ៊ុនបានដោះស្រាយបើទោះបីជាការទូទាត់នោះមិនសមរម្យក៏ដោយខណៈអ្នកខ្លះទៀតនៅតែបន្តទាមទាររកដំណោះស្រាយពួកគេបន្តស្នើឲ្យលោកហ៊ុនម៉ាណែតជួយអន្តរាគមន៍ចំពោះរឿងនេះដើម្បីបង្ហាញថារដ្ឋាភិបាលពិតជាមានឆន្ទៈជួយទៅដល់ប្រជាពលរដ្ឋរងគ្រោះពិតប្រាកដនោះបាទនេះជាសេចក្តីរាយការណ៍ព័ត៌មានរបស់កញ្ញាខាន់លក្ខិណាអតិថិជនបរិយាពិភពថ្មីទទូចឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតជួយអន្តរាគមន៍ទៅក្រសួងរៀបចំដែនដីនិងក្រុមហ៊ុនពន្យាការដោះស្រាយសម្រាប់ពួកគាត់ដោយថាការអស់បន្លាយពេលនេះគឺធ្វើឲ្យពួកគាត់ប្រឈមបញ្ហាជីវភាពកាន់តែខ្លាំងខណៈអ្នកខ្លះផ្ទះត្រូវក្រុមហ៊ុនរឹបអូសហើយជំពាក់បំណុលធនាគារថែមទៀតអតិថិជនបរិយាពិភពថ្មីផ្លូវជាតិលេខ3ខណ្ឌដង្កោអ្នកស្រីកុងលីដាប្រាប់វត្ថុអាស៊ីសេរីនៅថ្ងៃទី25ខែឧសភាថាដំណោះស្រាយរបស់ក្រុមហ៊ុនគឺឲ្យលុយដើមដោយមិនបានអនុវត្តតាមលក្ខខណ្ឌតិញចូល 50% ដោយក្រុមហ៊ុនបានសន្យាជាមួយអតិថិជនListening to Radio Free Asia. The following program is in Khmer. ប្រចាំថ្ងៃដែលមានមេតិកាដូចតទៅបោះឆ្នោតគណៈបកប្រឆាំងរងការគៀបសង្កត់នៅថ្ងៃបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌរដ្ឋមន្ត្រីការពារជាតិអាមេរិកក្រុមបំពេញទស្សនកិច្ចនៅកម្ពុជាខណៈកម្ពុជានិងចិនកំពុងពង្រឹងកិច្ចសហប្រតិបត្តិការផ្នែកយោធាបរតខ្មែរនៅប្រទេសជប៉ុនក្រុមធ្វើបាតុកម្មទាមទារឲ្យលោកហ៊ុនម៉ាណែតដោះលែងអ្នកទោសមនសិការហាក់គំប្រៃឧត្តមស្រែពោះនឹងតវ៉ានៅមុខក្រសួងនានាទទូចឲ្យអាជ្ញាធរអភិរក្សដីព្រៃសហគមន៍មួយនេះរួមនឹងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតចា៎ជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទាំងនេះពិស្ដាចា៎លោកអ្នកនាងជាទីមេត្រីអង្គបោះឆ្នោតមកពីគណៈបកប្រឆាំងមួយចំនួនអះអាងថាពួកគេរងការគាបសង្កត់និងការបំផិតបំភ័យពីអាជ្ញាធររបស់គណៈបកកាន់អំណាចពួកគេហៅការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌអាណត្តិទី4ថាគឺជាការបោះឆ្នោតដែលគ្រាន់តែបង្ក្រប់កិច្ចដោយប្រព្រឹត្តទៅដែលមិនយុត្តដោយមិនយុត្តិធម៌និងមិនស្មើភាពនោះទេបើទោះជាយ៉ាងណាចំណែកឯកោជបអែនោះអះអាងថាការបោះឆ្នោតនេះដំណើរការទៅដោយរលូនពុំមានករណីគំរាមកំហែងនិងទិញទឹកចិត្តអ្នកបោះឆ្នោតនោះឡើយចាសសូមអញ្ជើញលោកអ្នកនាងចារងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះកម្មវិធី VTV អេស៊ីស្រីសម្រាប់ទូរស័ព្ទដៃអាចឲ្យលោកអ្នកនាងអានអត្ថបទ
ទស្សនាវីដេអូនិងស្ដាប់ការផ្សាយផ្ទាល់ដោយឥតគិតថ្លៃនិងដោយគ្មានការរំខានដើម្បីអាននិងទស្សនាមេតិការថ្មីថ្មីពីវិទ្យុអាស៊ីសេរីលោកអ្នកនាងគ្រាន់តែចុចបើកកម្មវិធីរបស់វិទ្យុអាស៊ីសេរីដែលបានដំឡើងរួចរាល់លើទូរស័ព្ទដៃរបស់លោកអ្នកនាងប្រសិនបើលោកអ្នកនាងចង់ស្ដាប់ការផ្សាយផ្ទាល់ឬការផ្សាយចាស់ចាស់សូមចុចលើប៊ូតុងរូបវិទ្យុដែលស្ថិតនៅផ្នែកខាងក្រោមនៃកម្មវិធីជាការស្រេចចូលនៅនាងកញ្ញាប្រិយមិត្តជាទីមេត្រីចាព័ត៌មានជាបន្តទៅទៀតនេះចាតកតងទៅនឹងថាតើលោកហ៊ុនសែនបញ្ចេញកំហឹងលើវៀតណាមនៅពេលនេះជាករណីជាតិនិយមឬក៏ជានយោបាយប្រជាភិថុតចាំមួយរយៈចុងក្រោយនេះមហាជនបានចាប់អារម្មណ៍ជាច្រើនទៅលើទំនាក់ទំនងរវាងកម្ពុជានិងវៀតណាមដែលជាមិត្តម៉ឺនឆ្នាំនឹងគ្នាអ្នកខ្លះមានចម្ងល់អំពីអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនដែលក្លាហានបញ្ចេញកំហឹងទៅលើវៀតណាមជាបន្តបន្ទាប់រឿងគម្រោងប្រេកជីកហ្វូណនបញ្ហានេះមានពលរដ្ឋអ្នកតាមដានបញ្ហាសង្គមមួយចំនួនបានបញ្ចេញមតិជាច្រើននៅលើបណ្ដាញសង្គមនិងដាក់សំណួរថាតើប្រតិកម្មរបស់លោកហ៊ុនសែនទៅលើវៀតណាមនៅពេលនេះជាករណីជាតិនិយមពិតប្រាកដឬក្លែងក្លាយឬគ្រាន់តែធ្វើប្រជាភិថុតដើម្បីកេងចំណេញនយោបាយចាសសូមអញ្ជើញលោកអ្នកនាងចាសទស្សនាការដកស្រង់មតិនៅលើបណ្ដាញសង្គម Facebook ជុំវិញរឿងនេះចាសដែលលោកសេចក្ដីបណ្ឌិតបានរៀបចំជូនលោកអ្នកនាងដូចតទៅអីបានលោកហ៊ុនសែនអីមិនព្រមនិយាយជាមួយពេលដឹកនាំចាប់បាច់និយាយច្បងមកពីថ្នាក់ដឹកនាំវៀតណាមមិនព្រមប្រាប់ថាអ្នកខាងក្រោមថាកុំនិយាយប្រធានប្រសិទ្ធិលោកហ៊ុនសែននៅរយៈពេលចុងក្រោយនេះបានចេញមុខតតាំងនឹងវៀតណាមពាក់ព័ន្ធនឹងបញ្ហាចម្រូងចម្រាសនៃគម្រោងប្រេកជីកហ្វូណនបញ្ហានេះគេមើលឃើញថាការចេញមុខតតាំងនឹងវៀតណាមរបស់លោកហ៊ុនសែននៅពេលនេះជាសេចក្តីក្លាហានដ៏កម្រមួយដែលធ្វើឲ្យពួកគេពិបាកនឹងជឿទុកចិត្តបានកម្ពុជាមិនល្ងង់ជាងវៀតណាមទេសូមបញ្ជាក់អ្នកប្រើប្រាស់បណ្ដាញសង្គមម្នាក់ដែលដាក់ឈ្មោះថាផានគីមមានទស្សនៈជុំវិញរឿងនេះថាខ្ញុំគិតថាលោកហ៊ុនសែនគ្រាន់តែធ្វើឲ្យប្រជាពលរដ្ឋខ្មែររងាប់អារម្មណ៍ក្នុងការឈឺចាប់មួយរយៈខ្លីតែប៉ុណ្ណោះតែប្រជាពលរដ្ឋខ្មែរភាគច្រើនមិនមានជំនឿទៅលើប្រព័ន្ធដឹកនាំនៃរបបត្រកូលហ៊ុនសពថ្ងៃនេះតទៅទៀតឡើយព្រោះរបបសពថ្ងៃនេះកំពុងតែបំផ្លិចបំផ្លាញជីវិតរស់នៅរបស់ប្រជាពលរដ្ឋស្រុកត្រង់ខ្មែរយ៉ាងឃោឃៅប្រៃសាយបំផុតដូចជាការបណ្ដេញពលរដ្ឋចេញពីផ្ទះសម្បែងគ្រប់ទិសទីទូទាំងប្រទេសកម្ពុជាកាន់តែធ្វើឲ្យប្រជាពលរដ្ឋខ្មែរមានការឈឺចាប់កាន់តែច្រើនឡើងច្រើនឡើងពាក្យដែលហ៊ុនសែនបាននិយាយកន្លងមកมันអាចជឿទុកចិត្តបានតទៅសោះគឺសុទ្ធតែជាការនិយាយភូតកុហកបោកប្រាស់ប្រជាពលរដ្ឋទាំងអស់ដែលมันអាចយកជាការពិតបាននោះឡើយព្រោះរបបបន្តពូជសពថ្ងៃនេះនៅតែបន្តបណ្ដែតបណ្ដោយឲ្យជនជាតិវៀតណាមមករស់នៅលើទឹកដីខ្មែរយ៉ាងអនាធិបតេយ្យដោយគ្មានការទប់ស្កាត់តទៅសោះអំពីរដ្ឋាភិបាលសពថ្ងៃនេះតាំងពីឪពុករហូតដល់កូនដូច្នេះហើយប្រជាពលរដ្ឋខ្មែរមិនមានជំនឿទៅលើប្រព័ន្ធដឹកនាំនៃរបបត្រកូលហ៊ុនសពថ្ងៃនេះឡើយចំណែកអ្នកប្រើប្រាស់បណ្ដាញសង្គមម្នាក់ទៀតដាក់ឈ្មោះថាចៅសេងសៅក៏បានបញ្ចេញទស្សនៈជុំវិញរឿងនេះដែរថាវៀតណាមនៅលើទឹកដីខ្មែរច្រើនណាស់ខ្ញុំចាំដល់គេប្រមាថដល់ខ្លួនទើបខ្ញាល់អញ្ចឹងពេលនេះសំដាយជាខឹងតែក្រោយខ្នងរះលួចផ្ដោសញ្ជាតិរាប់សែនអ្នកថែមទៀតឲ្យវៀតណាមថ្មីថ្មីនេះកម្ពុជាបានកោះហៅទូតវៀតណាមមកសួរនាំរឿងសារជេរប្រមាថលោកហ៊ុនសែនប្រធានប្រសិទ្ធភាពកម្ពុជារដ្ឋមន្ត្រីការបរទេសកម្ពុជាលោកសុកចិន្តាសុភាកាលពីថ្ងៃទី20ឧសភាលោកបានស្នើឲ្យភាគីវៀតណាមសហការស្រាវជ្រាវរោគមុខអ្នកដែលបានបង្ហោះខ្លឹមសារជេរប្រមាថលោកហ៊ុនសែនឆ្លើយតបនឹងការស្នើសុំនេះមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសវៀតណាមអ្នកស្រីផាំទូហាងទទួលស្គាល់កាណី Facebook មួយចំនួនដែលរិះគន់ប្រធានប្រសិទ្ធិលោកហ៊ុនសែននៅលើបណ្ដាញសង្គម TikTok មានប្រភពចេញមកពីវៀតណាមពិតមែនក៏ប៉ុន្តែមិនតំណាងឲ្យរដ្ឋាភិបាលវៀតណាមនោះទេការឆ្លើយតបរបស់ភាគីវៀតណាមនេះអ្នកខ្លាំមើលសង្គមយល់ឃើញថាវៀតណាមធ្វើយ៉ាងដូច្នេះគឺដើម្បីឲ្យលោកហ៊ុនសែនស្ងប់ចិត្តតើតើនឹងរឿងនេះដែរអ្នកប្រើប្រាស់បណ្ដាញសង្គមម្នាក់ទៀតដាក់ឈ្មោះថាជឿនប៊ុនឆតគាត់ហាក់ដូចចូលទួជាអ្នកជាតិនិយមស្រដៀងនឹងលោកហ៊ុនសែនដែរគាត់បានបង្ហោះសារលើបណ្ដាញសង្គមដែរថារឿងនេះមិនមែនជារឿងលេងសើចទេព្រោះជារឿងប្រមាថមើលងាយហើយជារឿងដែលមិនគួរមានប្រទេសមានច្បាប់ត្រូវអនុវត្តច្បាប់បែបនេះហើយប
្រទេសមានការដឹកនាំត្រឹមត្រូវមានឋានៈដឹកនាំមិនចេះតែឲ្យអ្នកណាមកជាប្រមាថងាយងាយតែដៀលតាមតែអំពើចិត្តនោះទេប្រទេសមានច្បាប់កុំចេះតែធ្វើប្រទេសប្រាស់តាមទំនឹងចិត្តម្ចាស់កេតនី Facebook ដដែលនេះក៏បានបញ្ចេញមតិទៅថាការកោះហៅស្ថានទូតវៀតណាមមកសួរបែបនេះគឺជារឿងត្រឹមត្រូវហើយចំណែកម្ចាស់កេតនី Facebook ម្នាក់ទៀតដាក់ឈ្មោះថាសុធុនសាំងហាក់មានទស្សនៈផ្ទុយពីម្ចាស់កេតនី Facebook ឈ្មោះជឿនប៊ុនឆនសុធុនសាំងសង្ស័យថាបើវៀតណាមមិនបើកដៃឲ្យហ៊ុនសែនធ្វើក្អេកក្អាងដាក់ទេស្មានតែហ៊ុនសែនហ៊ានក្អកបែបហ្នឹងដល់ឡៃម្ចាស់កេតនី Facebook ម្នាក់ទៀតដាក់ឈ្មោះថាច័ន្ទសំផស្សបានសរសេរខមមិនតបជុំវិញឬនេះដែរថាស្មានតែហៅតំណាងទូតវៀតណាមមកសួរនាំរឿងកោះត្រល់ហើយនឹងដីតាមព្រំដែនដឹងអីហៅមកសួរនាំរឿងការសម្ដែងបោកប្រាស់ប្រជាជនខ្មែរថែមទៀតអញ្ចឹងទេអីរីឯម្ចាស់កេតនី Facebook ម្នាក់ទៀតដាក់ឈ្មោះថាបងច័ន្ទក៏បានសរសេរសារបោះហោះលើបណ្ដាញសង្គមរបស់គាត់ដែរថាប្រជាពិធទទៀតហើយកាលពីមុនមិនហ៊ានប៉ះវៀតណាមផងឥឡូវមកធ្វើជាឆ្លោះគ្នាអីណាផេះរីឯម្ចាស់កេតនី Facebook ម្នាក់ទៀតដាក់ឈ្មោះថាស៊ីឡុងសៀវបានបញ្ចេញទស្សនៈលើបណ្ដាញសង្គមរបស់ខ្លួនដែរថាសម្ដែងរឿងកប៉ិកប៉ុកដល់ពេលរឿងធំសង្ឃមស្ងៀមហ៊ុនសែននិងរបបហ៊ុនសែនបើចង់មានការគ្រប់គ្រងពីប្រជាពលរដ្ឋត្រូវធ្វើរឿងទាំងនេះជាមុនសិនដូចជាស្ទូវៀតណាមកុំតិចចេញពីខេត្តក្រុងបញ្ហាដីកោះត្រល់ត្រូវសើរើទៀមទៀមមកវិញអន្តោប្រវេសន៍ខុសច្បាប់ត្រូវគ្រប់គ្រងតាមច្បាប់បើពុំមានចំណុចទាំងនេះទេគឺថាបោកប៉ាហ៊ីមិនស៊ីលុយស៊ីតែដុល្លារគឺបោកខ្ញុំបាទសេកបណ្ឌិតវិទ្យុអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនគាត់ពិចារណាទៅរឿងនេះគាត់ចា៎លោកអ្នកនាងកញ្ញាប្រិយមិត្តជាទីមេត្រីលោកអ្នកកំពុងស្ដាប់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាព័ត៌មានជាបន្តទៅទៀតនេះចាតកតងនឹងទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកវិញម្ដងចាររដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកលោកលយអូស្ទីនក្រុមនឹងបំពេញទស្សនកិច្ចនៅកម្ពុជានៅដើមខែមិថុនាខាងមុខនេះបន្ទាប់ពីលោកចូលរួមសន្និសីទកម្ពុជាស្ដីពីសន្តិសុខចាសាំងហ្គ្រីឡាដែលប្រព្រឹត្តទៅនៅប្រទេសសិង្ហបុរីអ្នកខ្លាំមើលភូមិសាស្ត្រនយោបាយនិងបកប្រឆាំងយល់ឃើញថាដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការពារជាតិអាមេរិកនៅពេលនេះអាចពាក់ព័ន្ធនឹងក្តីបារម្ភអំពីឥទ្ធិពលចិនខណៈដែលកម្ពុជានិងចិនកំពុងពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការផ្នែកយោធាជាមួយគ្នាកាន់តែខ្លាំងចាសសូមអញ្ជើញលោកអ្នកនាងចាសរួមចាំស្ដាប់សេចក្តីរាយការណ៍របស់កញ្ញាខាន់លក្ខណាអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចូលនៅនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីសេចក្តីរាយការណ៍ពីប្រទេសជប៉ុនឯណោះវិញឲ្យដឹងថាពលរដ្ឋខ្មែរដែលកំពុងតែរស់នៅក្នុងប្រទេសជប៉ុននេះត្រៀមធ្វើបាតុកម្មទាមទារឲ្យលោកនាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតគោរពសិទ្ធិនិងដោះលែងអ្នកទោសមនសិការទាំងអស់ឲ្យមានសេរីភាពឡើងវិញពួកគេអះអាងថាគម្រោងធ្វើបាតុកម្មនេះគឺបន្ទាប់ពីលោកហ៊ុនម៉ាណែតបង្កើនការចាប់ខ្លួនសកម្មជននយោបាយនិងសកម្មជនសង្គមដាក់ពន្ធនាគារជាបន្តបន្ទាប់ដែលនឹងធ្វើឲ្យកម្ពុជាប្រឈមនឹងវិបត្តិសង្គមធ្ងន់ធ្ងរចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកទីនសការីយ៉ាអំពីរឿងនេះដូចតទៅប្រជាពលរដ្ឋខ្មែរដែលស្រឡាញ់ប្រជាធិបតេយ្យនៅប្រទេសជប៉ុននិងដង្ហែក្បួនធ្វើបាតកម្មនៅសួនច្បារហ៊ីបិយ៉ាកណ្ដាលទីក្រុងតូក្យូនៅថ្ងៃអាទិត្យទី2ខែមិថុនាខាងមុខដើម្បីជំរុញឲ្យលោកហ៊ុនម៉ាណែតបញ្ឈប់ការយាយីលើអ្នកមានបតិផ្ទៃពីរដ្ឋាភិបាលនិងងាកមកស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញប្រជាពលរដ្ឋនៅប្រទេសជប៉ុនលោកឈុនចន្ទាណាដូប្រាវវិទ្យុអាស៊ីសេរីនៅថ្ងៃទី26ឧសភាថាមូលហេតុដែលបរដ្ឋខ្មែរធ្វើបាតកម្មនេះគឺដោយសារតែលោកហ៊ុនម៉ាណែតរដ្ឋបាលសិទ្ធិសេរីភាពបញ្ចេញមតិរបស់បរដ្ឋនិងប្រើប្រាស់ប្រព័ន្ធរលាកាយចាប់ចងសកម្មជនគណបកប្រឆាំងដាក់ពន្ធនាគារលោកព្រួយបារម្ភថាបញ្ហានេះនឹងបង្កឲ្យមានការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរជាពិសេសសិទ្ធិចូលរួមធ្វើនយោបាយរបស់បរដ្ឋ
ណាឲ្យយុវជនក៏ដូចជាបងប្អូនដែលរស់នៅក្នុងប្រទេសជប៉ុនជើញមកធ្វើបដកម្មដើម្បីទាមទារសិទ្ធិសេរីភាពជូនអ្នកទស្សនយោបាយដែលមិនមានទោសទណ្ឌអ្វីទៅតែសោះហើយត្រូវបានគេចាប់ខ្លួនហើយគ្រាន់តែការបញ្ចេញមតិតិចតួចត្រូវបានគេហាមឃាត់នេះវាសបញ្ជាក់ឲ្យឃើញថានៅក្នុងប្រទេសកម្ពុជាគ្មានសិទ្ធិនៅក្នុងការបញ្ចេញមតិត្រឹមត្រូវហើយមិនមែនជាអ្វីដែលលទ្ធិប្រជាធិបតេយ្យគេចង់ឲ្យអនុវត្តនោះទេដោយឡែកអនុប្រធានចលនាគណបក្សសង្គ្រោះជាតិនៅប្រទេសជប៉ុនលោកស្រីមាសភិរាថ្លែងថាលោកស្រីសោកស្ដាយដល់រដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតចាប់ខ្លួនប្រធានគណបក្សកម្លាំងជាតិលោកសុនចន្ទធីនិងអនុប្រធានគណបក្សភ្លើងទៀនលោកថៃសិដ្ឋាដាក់ពន្ធនាគារទាំងគ្មានកំហុសលោកស្រីបន្តថាលោកហ៊ុនម៉ាណែតគួរតែបើកលំហសិទ្ធិសេរីភាពនយោបាយនិងផ្សះផ្សាបង្រួបបង្រួមជាតិឡើងវិញពីនៅឲ្យបរតខ្មែរទាំងអស់កុំបាក់ទឹកចិត្តបបដាច់ការមិនអមតៈទេគឺវាតែងតែមានទីបញ្ចប់បើសិនជាបរតខ្មែរយើងនៅតែតស៊ូនោះរបបផ្ដាច់ការនឹងដល់ទីបញ្ចប់តែបើសិនជាយើងពង្រឹងកន្តើយរបបផ្ដាច់ការនឹងជោគជ័យហើយអញ្ចឹងយើងត្រូវតែប្រឹងប្រែងទាំងអស់គ្នាចាប់ផ្ដើមពីការតាមដាននយោបាយនៅកម្ពុជាការក្រុមធ្វើបដកម្មនេះនឹងមានអ្នកចូលរួមប្រមាណជា200នាក់នឹងដើរដង្ហែក្បួនបដកម្មនៅទីក្រុងតូក្យូចេញពីសួនច្បារហ៊ីបយ៉ាឈ្មោះទៅសួនតូគីវ៉ាប៉ាស៊ីដើម្បីសម្ដែងមតិពីការរំលោភសិទ្ធិមនុស្សនិងការយាយីលើសកម្មជនគណបកនយោបាយក្រៅពីនេះក្រុមបាតកោមួយចំនួននឹងដាក់បង្ហាញពីជីវប្រវត្តិរបស់ប្រធានគណបកកម្លាំងជាតិលោកសុនចន្ទធីនិងអនុប្រធានគណបកភ្លឹងទៀនលោកថៃសិដ្ឋាដែលកំពុងតែជាប់ពន្ធនាគារផងដែរបាតកម្មនឹងបិទបញ្ចប់នៅល្ងាចថ្ងៃទី2មិថុនាដោយបាតកោនឹងយកញត្តិទៅដាក់នៅក្រសួងការបរទេសជប៉ុនដើម្បីឲ្យរដ្ឋាភិបាលជប៉ុនជំរុញទៅរដ្ឋាភិបាលកម្ពុជាដោះលែងអ្នកទោសមនសិការទាំងអស់ឲ្យមានសេរីភាពឡើងវិញវិទ្យុអសិរ័យបានតែកតងអ្នកនាំពាក្យនាយករដ្ឋមន្ត្រីលោកមាសសុផាន់និងអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុនអេសានដើម្បីសំសួរជំវិញនឹងបញ្ហានេះបានណឡើយទេនៅថ្ងៃទី26ឧសភាជំវិញនឹងរឿងនេះនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថាការធ្វើបាតកម្មរបស់ប្រជាពលរដ្ឋខ្មែរនៅប្រទេសជប៉ុននេះគឺជាការអនុវត្តសិទ្ធិសេរីភាពដូច្នេះរដ្ឋាភិបាលកម្ពុជាគួរតែពិចារណាលើការលើកឡើងរបស់ពួកគេដើម្បីស្វែងរកដំណោះស្រាយរួមមួយអ្នកនយោបាយទាំងអស់គួរតែតម្កល់ឥដំប្រជាជាតិឥដំប្រជាជាពលរដ្ឋជាធំឲ្យបន្តនឹងវប្បធម៌សន្តិភាពដើម្បីដោះស្រាយវិបត្តិនយោបាយដែលសេះសល់ជាពិសេសពិនិត្យមើលទៅលើការចាត់និងការឃុំខ្លួនទៅលើសកម្មជនឯនយោបាយសកម្មជនសិទ្ធិមនុស្សសកម្មជនបរិស្ថានសកម្មជនសង្គមកន្លងមកហ្នឹងគាត់សិនជាអាចក្នុងការដោះលែងពួកគាត់មានសេរីភាពអានឹងវាជារឿងល្អកាលពីថ្ងៃទី19ឧសភាបរតខ្មែរដែលរស់នៅប្រទេសកូរ៉េខាងត្បូងប្រមាណជា500នាក់បានធ្វើបាតកម្មជំរុញអរដ្ឋាភិបាលលហ៊ុនម៉ាណែតដោះស្រាយវិបត្តិសង្គមហើយគិតគូរពីសុខទុក្ខបរតជាពិសេសបើកលំហសិទ្ធិសេរីភាពនិងស្ដារប្រជាធិបតេយ្យឡើងវិញទោះជាយ៉ាងណាលហ៊ុនម៉ាណែតមិនបានខ្វាយខ្វល់ចំពោះការទទួលស្នើសុំរបស់បរតខ្មែរនៅក្រៅប្រទេសឡើយទុយទៅវិញរដ្ឋាភិបាលរបស់លហ៊ុនម៉ាណែតកាន់តែបង្កើនសកម្មភាពបង្ក្រាបឥតឈប់ឈរលើអ្នកដែលហ៊ានចេញមករិះគន់ពីភាពអសកម្មរបស់រដ្ឋាភិបាលទៀតផងក្រុមប្រជាពលរដ្ឋដែលរៀបចំធ្វើបាតកម្មអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរនៅប្រទេសជប៉ុនចូលរួមធ្វើបាតកម្មនៅថ្ងៃទី2មិថុនាខាងមុខឲ្យបានច្រើនដើម្បីទាមទារឲ្យរដ្ឋាភិបាលតកូលហ៊ុនដោះស្រាយវិបត្តិសង្គមបញ្ឈប់ការយាយីនិងការធ្វើទុកបុកម្នេញអ្នកមានមតិផ្ទុយពីរដ្ឋាភិបាលហើយដោះលែងអ្នកទោសមនសិការទាំងអស់ដោយងាកមកដើរតាមគន្លងប្រជាធិបតេយ្យឡើងវិញខ្ញុំបាទទិនសាករិយាអសីសរីប្រធានីវ៉ាស៊ីនតោនដូចលំងមកពេលដូចលំងបញ្ចប់ហើយចឹងបាទលំងបញ្ចប់ទៅលេខគេបូនបងលេខមកនេះយើងអឺដូចលំងបញ្ចប់ប៉ុណ្ណឹងចុះអឺអត់ដោះលែងជនត្រូវចាប់តកុកដោយវាដោយចោតចោតដល់ការប្រឌិតទេអឺអឺគំរានត្រង់ត្រូវតាមស្វាប់ទៅអឺប្រធានតលេខមកចេះមកមកអ
The local number you have dialed must be preceded by an area code. Fortunately, we cannot complete your call as dialed. Please check the number and try. No idea. Khơi lỗ chân này. Ok ok. Phổ biến sai bệnh nhân sống ở bộ rốt khmai cho tôi bị chà là tôi đọc sai bệnh bệnh to từ tiết bộ tôi tớ vẫn đang đôi chọc đang chọc sống ở con chân là sống chọc ở sống ở con xây chung.